ជាពរធម្មតារហូតដល់វាសម្រាប់ហេឈៀមសត្រីអត់មានសមត្ថភាពជួយ
ពីការរំខានឬការប៉ះពាល់ដោយភាពហិង្សានិងសេរីភាពនៃនេះគឺជាគណៈ